ឆ្នាំនេះគឺជាខួបលើកទី25នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលភាគីមានចំនួនគ្នាចំនួន4បានចុះហត្ថលេខាកាលពីថ្ងៃទី23ខែតុលាឆ្នាំ1991នៅទីក្រុងប៉ារីសដើម្បីបញ្ចប់ការច្បាំងគ្នាកិច្ចព្រមព្រៀងនេះគាំទ្រដោយអង្គការសហប្រជាជាតិនិងមានការចូលរួមចុះហត្ថលេខារបស់ប្រទេសចំនួន18ផ្សេងទៀតនៅថ្ងៃនេះលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានអញ្ជើញចូលរួមនៅក្នុងស្ទូឌីយោដើម្បីបកស្រាយនៅបញ្ហាមួយចំនួនដោយសារនៅពេលនេះលោកស្ថិតនៅក្នុងក្រុមមួយនៃក្រុមទាំង4ដែលមានការដឹកនាំដោយព្រះបាទនរោត្តមសីហនុនឹងធ្វើការវិតម្លៃពីលទ្ធផលនៃការអនុវត្តកិច្ចព្រមព្រៀងនេះបាទសូមជម្រាបសួរលោកទាំងសំរងស៊ីជម្រាបសួរលោកកឹមសេងបាទ25ឆ្នាំក្រោយពីខ្មែរបានឆ្លោះគ្នាច្បាំងគ្នារហូតដល់ព្រមគួយតុកចរចានឹងចុះហត្ថលេខាកិច្ចព្រមព្រៀងទីក្រុងប៉ារីសនឹងបង្កើតរដ្ឋាភិបាលជាបន្តបន្ទាប់តើលោកវិតម្លៃយ៉ាងម៉េចដែរអំពីការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅក្នុងប្រទេសកម្ពុជានេះបាទខ្ញុំវិតម្លៃខ្ពស់ពីព្រោះថ្ងៃ23តុល្លារឆ្នាំ2000ឆ្នាំ1991គឺជាថ្ងៃដែលភាគីខ្មែរបានស្រុះស្រួលគ្នាបាននាំមកនៅសន្តិភាពបានរៀបចំប្រទេសឲ្យមានឯកភាពជាតិឡើងវិញដូច្នេះព្រឹត្តិការណ៍ណាដែលធ្វើឲ្យខ្មែរបានរួបរួមគ្នាឡើងវិញគឺយើងត្រូវតែអបអរសាទរបាទប៉ុន្តែយើងមើលទៅនៅសល់មានការឆ្លុះគ្នាមានការអនុវត្តច្បាប់នឹងមិនដូចថាត្រឹមត្រូវមានស្តង់ដារ2ប្រព័ន្ធតុលាការនឹងនៅតែដូចថាស្ថិតក្រោមសម្ពាធដែលរដ្ឋាភិបាលកាន់អំណាចនឹងនៅប្រើប្រាស់តើទាំងអស់នេះវាប្រជាលើខ្លឹមសារដើមនៃកិច្ចព្រមព្រៀងប៉ារីសកម្រិតណាដែលបាទតាមលោកវាតម្លៃបាទបន្ទាប់ពីអបអសាទរ25ឆ្នាំមុនមកហើយតើយើងមានការសោកស្ដាយហើយព្រួយបារម្ភបាទថាមាត្រាប្រការខ្លឹមសារនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសនោះมันបានទាន់ត្រូវគេគោរពឲ្យបានត្រឹមត្រូវនឹងពេញលិញទេផ្ទុយទៅវិញប្រហែលឆ្នាំហើយប្រហែលខែចុងក្រោយនេះមានការឃ្លាតចាកពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសកាន់តែឆ្ងាយទៅឆ្ងាយទៅអញ្ចឹងហើយបានជាឱកាសឲ្យយើងរំលឹកពីថ្ងៃចុះហត្ថលេខាដើម្បីទាញអារម្មណ៍ខ្មែរទាំងអស់ឲ្យវិលត្រឡប់មកគោរពស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះវិញបាទលោកមានប្រសាទពីទីស្មារតីខ្មែរឲ្យគោរពកិច្ចព្រមព្រៀងទីក្រុងប៉ារីសឃើញការចាប់អារម្មណ៍ជាពិសេសខ្មែរនៅក្រៅប្រទេសនឹងឃើញមានចលនាច្រើនដែលជំរុញឲ្យមានការគោរពតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសក្នុងប្រទេសកម្ពុជាក៏មានដែរប៉ុន្តែខាងរដ្ឋាភិបាលហាក់ដូចជាបំភ្លេចនៅចំណុចអស់នេះចុះចំណែកខាងធ្វើយ៉ាងម៉េចដើម្បីឲ្យដែលថាខ្មែរនឹងងាកមកមើលបញ្ហានេះរួមទាំងអស់គ្នាកុំឲ្យមានម្នាក់យល់ថាកិច្ចព្រមព្រៀងនឹងមានតម្លៃអ្នកខ្លះថាកិច្ចព្រមព្រៀងនោះវាស្លាប់បាត់ទៅហើយនោះបាទយើងត្រូវតែរំលឹកការពិតរំលឹកការពិតឲ្យយើងចងចាំទាំងអស់គ្នាឡើងវិញហើយគោរពអ្វីដែលយើងបានសន្យាភាគីខ្មែរទាំង4ឥឡូវសល់តែ3ទេហើយមែនតែនសល់តែ1ឯងគណៈបកប្រជាជនកម្ពុជាដែលដឹកនាំប្រទេសសព្វថ្ងៃដោយសារគេសល់តែ1នេះគឺគេមិនគោរពគេរំលោភហើយគេមិនសូវពេញចិត្តឲ្យយើងរំលឹកពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសប៉ុន្តែក្នុងឋានៈយើងជាខ្មែរអ្នកស្រឡាញ់សេរីភាពលទ្ធិប្រជាធិបតេយ្យនិងសន្តិភាពកិច្ចព្រមព្រៀងសន្តិភាពគឺត្រូវធានាសន្តិភាពសន្តិភាពរាងកាយសន្តិភាពផ្លូវចិត្តគឺត្រូវតែឲ្យមានសិទ្ធិសេរីភាពពេញលេញឲ្យមានអ្វីដែលកិច្ចព្រមព្រៀងទីក្រុងប៉ារីសបានបញ្ជាក់ឲ្យខ្មែរគោរពអនុវត្តជារៀងរហូតគឺលទ្ធិប្រជាធិបតេយ្យសេរីពហុបកឥឡូវប្រជាធិបតេយ្យក៏អត់សេរីក៏អត់ពហុបកក៏អត់មានប្រជាធិបតេយ្យគឺយើងវិលត្រឡប់ទៅរកអំណាចផ្ដាច់ការវិញមិនមែនជាសេរីយើងអត់មានសេរីភាពទេគឺបាត់បង់អស់សិទ្ធិសេរីភាពជាមូលដ្ឋានហើយពហុបកអត់មានពហុបកទេគឺឯកបកគឺបកតែមួយហើយធនធរជាងនេះទៅទៀតគឺបុគ្គលតែម្នាក់អញ្ចឹងហើយវាឆ្ងាយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសមែនទេហើយបើអ្នកកាន់អំណាចសពថ្ងៃគេមិនព្រមគ្រប់ទេយើងត្រូវតែរំលឹកដល់ដៃគូយើងហត្ថលេខី18ប្រទេសដែលបានសន្យាហើយបានធានាថាប្រទេសកម្ពុជានឹងដើរតាមផ្លូវប្រជាធិបតេយ្យហើយសូមរំលឹកថាកាលពីឆ្នាំ1991មានតែ18ប្រទេសជាមិត្ត
តែមួយឆ្នាំពីរឆ្នាំបីឆ្នាំបន្ទាប់មកមានប្រទេសបីទៀតដែលបានចុះហត្ថលេខាបន្ថែមហើយបានធានាថានឹងជួយប្រទេសកម្ពុជាឲ្យគោរពលទ្ធិប្រជាធិបតេយ្យគឺមានប្រទេសអាល្លឺម៉ង់ប្រទេសហូឡង់និងប្រទេសប៉ូឡូញដែលជាសមាជិកនៃសហភាពអឺរ៉ុបដូច្នេះសហគមន៍អន្តរជាតិទាំងមូលបានសន្យាថាធានាឲ្យប្រទេសកម្ពុជាដើរតាមផ្លូវប្រជាធិបតេយ្យឥឡូវយើងបានឃ្លាតចាកពីផ្លូវប្រជាធិបតេយ្យហើយអញ្ចឹងមិនមែនត្រង់គ្រាន់តែជាសិទ្ធិទេតែជាកាតព្វកិច្ចនៃប្រទេសដែលចុះហត្ថលេខាទាំងអស់នោះបំពេញកាតព្វកិច្ចរបស់ខ្លួនដោយអ្វីដែលខ្លួនបានសន្យាគឺត្រូវជំរុញឲ្យអ្នកដឹកនាំប្រទេសកម្ពុជាសប្តាហ៍នេះគឺគោរពកិច្ចព្រមព្រៀងទីក្រុងប៉ារីសទាំងអស់គ្នាបាទបើនិយាយពីការគោរពការជំរុញនេះឃើញដូចជាប្រទេសដែលមហាអំណាចធំធំដូចជាសហរដ្ឋអាមេរិកអង់គ្លេសឬក៏បារាំងហាក់ដូចជានៅគោរពស្មារតីឬគឺតាមដានបញ្ហានឹងជានិច្ចក៏ប៉ុន្តែប្រទេសដទៃទៀតជាពិសេសដូចជាប្រទេសនៅក្នុងតំបន់អាស៊ានដែលមានឥណ្ឌូនេស៊ីថៃនឹងហាក់ដូចជាមិនសូវនឹកឃើញដល់បញ្ហានឹងតែយើងធ្វើយ៉ាងម៉េចដើម្បីឲ្យប្រទេសដែលមិនសូវចាប់អារម្មណ៍បញ្ហានឹងឲ្យងាកមកចាប់អារម្មណ៍ដើម្បីជួយកម្ពុជាដោះស្រាយនៅបញ្ហាដែលលោកប្រធានទើបលើកឡើងអំពីស្ថានភាពសិទ្ធិមនុស្សស្ថានភាពនៅប្រទេសកម្ពុជានោះមកកាតព្វកិច្ចគឺជាកាតព្វកិច្ចច្បាប់គឺជាច្បាប់ហើយសន្ធិសញ្ញាអន្តរជាតិកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺជាសន្ធិសញ្ញាអន្តរជាតិជាប្រភពមួយនៃច្បាប់អន្តរជាតិហើយច្បាប់អន្តរជាតិនឹងគឺធំជាងច្បាប់ជាតិនីមួយៗគឺពិភពលោកទទួលស្គាល់ទទួលយកជាច្បាប់បើច្បាប់អន្តរជាតិត្រូវសហគមន៍អន្តរជាតិទាំងមូលសមាជិកនៃសហគមន៍អន្តរជាតិទាំងមូលត្រូវតែគោរពអញ្ចឹងហើយយើងត្រូវតែរំលឹកពីព្រោះប្រទេសដែលមានតួនាទីសំខាន់ចំពោះវាសនានៃប្រទេសកម្ពុជាគឺប្រទេសដែលបានរៀបចំកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងហើយប្រទេសបារាំងប្រទេសឥណ្ឌូនេស៊ីជាសហប្រធាននៃសន្និសីទអន្តរជាតិទីក្រុងប៉ារីសស្ដីពីប្រទេសកម្ពុជាដូច្នេះសហប្រធានគឺត្រូវមានតួនាទីរំលឹកដល់អ្នកដែលបានចុះហត្ថលេខាដតីទៀតហើយជាប្រទេសដតីទៀតហ្នឹងគឺជាប្រទេសដែលជាម្ចាស់ជំនួយពីព្រោះប្រទេសកម្ពុជាយើងត្រូវការជំនួយពីបរទេសមានសហរដ្ឋអាមេរិកមានសហភាពអឺរ៉ុបហើយខ្ញុំបានរំលឹកអំបញ្ញមិញហើយប្រទេស5នៃសហភាពអឺរ៉ុបប្រទេសសំខាន់សំខាន់បារាំងអង់គ្លេសអាល្លឺម៉ង់ណាគឺជាប្រទេសដែលផ្ដល់ជំនួយយ៉ាងសន្ធឹកសន្ធាប់ឲ្យប្រទេសកម្ពុជាប្រទេសជប៉ុនចឹងណាប្រទេសជប៉ុនគឺជាប្រទេសដែលផ្ដល់ជំនួយច្រើនជាងគេបើគិតតាមតំណាក់តំណងទ្វេភាគីហើយសហភាពអឺរ៉ុបជាស្ថាប័នដែលផ្ដល់ជំនួយច្រើនជាងគេបើយើងគិតពីតំណាក់តំណងពហុភាគីអញ្ចឹងគឺប្រទេសទាំងអស់នឹងថែមទាំងអូស្ត្រាលីដែលយើងបានលើកឡើងបាញ់មិញនោះគឺមានទួលនីតិសំខាន់ណាប្រទេសទាំងអស់នោះគឺគេច្បាស់ពេលយើងរំលឹកហើយយើងជំរុញច្បាស់ជាគេនឹងយល់ព្រមនឹងគ្រប់គ្រងនៅការផ្ដួចផ្ដើមគណិតណាមួយដើម្បីឲ្យអារម្មណ៍យើងវិលត្រឡប់ទៅស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសឲ្យគោរពកិច្ចព្រមព្រៀងទីក្រុងប៉ារីសនោះបានត្រឹមត្រូវបាទគណៈបក្សសង្គ្រោះជាតិបានធ្វើសកម្មភាពយ៉ាងមិនខ្លះនៅក្នុងការដែលរំលឹកប្រទេសទាំងអស់នោះឲ្យជួយនោះបាទតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិបានសរសេរលិខិតទៅលោកបានគីមុនអគ្គលេខាធិការនៃអង្គការសហប្រជាជាតិពីព្រោះកិច្ចព្រមព្រៀងទីក្រុងប៉ារីសនោះគឺបានរៀបចំក៏ក្រោមការឧបត្ថម្ភមើលខុសត្រូវពីអង្គការសហប្រជាជាតិដែរដូច្នេះអង្គការសហប្រជាជាតិក៏មានតួនាទីប្រម៉ែប្រមូលរំលឹកធ្វើម៉េចតំណាក់តំណងសម្របសម្រួលឲ្យប្រទេសជាហត្ថលេខីទាំងអស់នោះគឺចាប់ផ្ដើមធ្វើការជាមួយគ្នាផ្ដួចផ្ដើមគំនិតណាមួយអ្វីមួយដើម្បីឲ្យយើងវិលត្រឡប់ទៅស្មារតីកិច្ចព្រមព្រៀងទីក្រុងប៉ារីសពេលនោះគឺប្រទេសយើងបានសុខសន្តិភាពពិតប្រាកដហើយបាននៅអ្វីដែលយើងហៅថាលទ្ធិប្រជាធិបតេយ្យពិតប្រាកដផងដែរការគោរពសិទ្ធិមនុស្សការគោរពសិទ្ធិសេរីភាពប្រជារាស្ត្រជាមូលដ្ឋានតឡាការឯករាជ្យពីព្រោះបើមានលទ្ធិប្រជាធិបតេយ្យគឺមានតឡាការឯករាជ្យហើយការបោះឆ្នោតការបោះឆ្នោតបានត្រឹមត្រូវទាំងអស់នោះគឺមានចែងក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសដោយយើងមិនគោរពកិច្ចព្រមព្រៀងទីក្រុងប៉ារីសសេរីភាពក៏បាត់លទ្ធិប្រជាធិបតេយ្យក៏អត់តឡាការក៏មិនឯករាជ្យការបោះឆ្នោតក៏មិនត្រឹមត្រូវបាទហើយខាងការសហប្រជាជាតិបានឆ្លើយតបយ៉ាងម៉េចទៅចំពោះការលើកឡើងរបស់គណៈបកសង្គ្រោះជាតិនេះបាទមិនទាន់បានឆ្លើយតបជាផ្លូវការចំចំទេប៉ុន្តែប្រតិកម្មរបស់លោកបានគីមុនអគ្គលេខាធិការអង្គការសហប្រជាជាតិដែលបានគេប្រកាសគេធ្វើជារបាយការណ៍ថាគេបានតំណាក់តំណងជាមួយរដ្ឋាភិបាលទីក្រុងភ្នំពេញសប្តាហ៍គេសម្ដែងការព្រួយបារម្ភអំពីស្ថានភាពដែលមានភាពតានតឹងសប្តាហ៍គេចង់ឲ្យខ្មែរយើងទៅចែកគ្នា
ដើម្បីរកផ្លូវណាមួយដែលស្របទៅនឹងស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសសូមអរគុណលោកប្រធានសមរាសីដែលបានផ្ដល់បទសម្ភាសន៍ដល់ VA បាទសូមជម្រាបលាលោកអរគុណលោកកឹមសេង